ជំរាបសួរបងប្អូននេះគឺជាហាងឆេងមាសនៅថ្ងៃទី23កុម្ភៈឆ្នាំ2023បងប្អូនសូមពិនិត្យការបរិច្ឆេទឲ្យបានច្បាស់ពេលស្ដាប់នៅព័ត៌មានមាសតម្លៃមាសនៅក្នុងថ្ងៃនេះបើសិនតាមហាងផ្សារទូទៅវាមាន15 16 17ហើយបើយើងមើលនៅក្នុងនេះមានពី19ទៅពី$19នៅក្នុង1ជីកើនឡើងទៅហើយបច្ចុប្បន្ននេះតម្លៃមាសគឺនឹងចាប់ផ្ដើមចុះទៅទៀតក្រោយកិច្ចប្រជុំពីម្សិលមិញរបស់ធនាគារកណ្ដាលសហរដ្ឋអាមេរិកដែលគេប្រជុំហ្នឹងតែទៅជាមួយនឹងការប្រជុំ FOMC ហើយក្នុងហ្នឹងគឺគេបានបង្ហាញអំពីរឿងធំពីរដែលនឹងកើតឡើងទីមួយសហរដ្ឋអាមេរិកនឹងលើកទឹកចិត្តដល់ការកម្ចីលុយទៅដល់អ្នកវិនិយោគផ្សេងៗនៅក្នុងស្រុករបស់ខ្លួនដែលជាគោលនយោបាយក្នុងការទប់ស្កាត់នៅវិបត្តិសកលដែលនឹងកើតឡើងគឺវិបត្តិសេដ្ឋកិច្ចរបស់ខ្លួនតែម្ដងហើយក្នុងនោះយើងមានវីដេអូមួយហើយអធិស្ឋានថ្ងៃនេះវីដេអូដូចជាមិនគ្រប់ជ្រុងទេ You know, what's interesting with that tech group as well is they had such a huge run to start this year. Continued talk of interest rate hikes seems to be leaving investors feeling a little jittery. But I know you've also been thinking about whether we need to have a deeper conversation around the ability of the market to handle and the economy's ability to handle rates being higher for longer. What's your takeaway? Yeah, that's right, John. I mean, I think the markets broadly are starting to come to grips with the fact that this economy can actually handle 5% rates. And I think that's why we're not seeing a more meaningful correction and we've sort of taken the economic data, inflation data in stride. And the reason I say the markets, the economy can handle 5% rates because this is a very different economy versus where we've been before the pandemic. And if you just look at one big chunk of the economy, which is the consumer, just think about the amount of wealth that has been accumulated over the last 10 or 14 years. We've given back some of that in the last year, but we still went from a $110 trillion in household net worth to 140 as of middle of last year. So that's still a significant increase. And then if you look around, most consumers are still employed. They're gainfully employed and they're getting paid more in terms of wages. So that's constructive for the consumption. And then there's actually a positive factor of rising interest rates because there's 17 trillion of cash on consumer balance sheets. And that 17 trillion was yielding nothing in the end of 2021. Well, today, that's a step function, a huge step function in terms of what you get in interest income on that cash. So you put all those things together, and I think you get a pretty good backdrop for the consumer, and the same is true for the corporates as well. So this is why this economy can actually process these 5% rates. The question becomes, does the Fed reset the bar and moves the goalpost once again and says we're going to 6% or higher than that? ដោយសារតែអ្នកនិយាយហ្នឹងក៏នៅខេត្តឥឡូវបច្ចុប្បន្ននេះនៅក្នុងវីដេអូនេះគេនិយាយអំពីអត្រាការប្រាក់សូមបញ្ជាក់ថាការដំឡើងអត្រាការប្រាក់នឹងមានភាពកំហុកបន្តិចនៅក្នុងខែក្រោយដូច្នេះយើងនឹងឃើញតម្លៃមាសមានការធ្លាក់ចុះអញ្ចឹងបងប្អូនមួយចំនួនដែលកំពុងតែទន្ទឹងចាំទិញមាសក្រោមតម្លៃ10ស្ដើងនេះណាវាអាចដែរឬអាចចុះក្រោម10ហ្នឹងក៏មិនដឹងវាអាចនៅក្នុងកម្រិតហ្នឹងដោយតែខ្ញុំនិយាយពីដើមខែ2មានសប្តាហ៍ទី1ទី2ខ្ញុំបាននិយាយហើយខ្ញុំក៏បាននិយាយថាខ្ញុំនឹងរងចាំទិញមាសនៅក្នុងរវាងខែ2និងខែ3ដែរដែលជាពេលវេលាដែលមាសបានធ្លាក់ចុះសូមប្រកាសសូមបញ្ជាក់ថារាល់ការនិយាយក៏មិនត្រូវទាំងអស់ដែរហើយអ្វីដែលខ្ញុំនិយាយមិនមែនខ្ញុំអ្នកនិយាយទេខ្ញុំគាត់របកប្រែនៅអ្វីដែលនិយាយមកនិយាយអញ្ចឹងនៅក្នុងវីដេអូនេះគេនិយាយអំពីសូមអធិស្ឋានខ្ញុំអត់បានបកទាំងអស់ទេដោយសារឥឡូវខ្ញុំកំពុងមើលគេសាងសង់ដែរតែតើជាមួយនឹងវីដេអូទាំងអស់នេះគឺគេនិយាយអំពីធនាគារកណ្ដាលនឹងអាចទប់ស្កាត់មានថាអាចដោះស្រាយទៅលើបញ្ហាក្នុងការដំឡើងអត្រាការ5%ដែលខ្លួននឹងឲ្យការប្រាក់ឡើងដល់5%អញ្ចឹងវានៅតែមិនតាន់ជាបញ្ហាទេអានឹងទី1ដោយសារតែកត្តាតកតជាមួយនឹងការប្រើប្រាស់និងការចាយវាយរបស់សហរដ្ឋអាមេរិកហើយបច្ចុប្បន្នដែលឃើញគោលនយោបាយដែលផ្សាយចេញពីម្សិលមិញគឺធ្វើយ៉ាងណាឲ្យកម្មវិធី PPI ឬក៏សន្ទុះនៃអ្នកផលិតនៅក្នុងសហរដ្ឋអាមេរិកនឹងវាមានការកើនឡើងបន្ថែមទៀតដើម្បីធ្វើឲ្យសេដ្ឋកិច្ចនឹងល្អហើយគោលនយោបាយទាំងអស់ហ្នឹងក៏មិនមែនទៅអនុវត្តនៅក្នុងសហរដ្ឋអាមេរិកទាំងអស់ដែរសូម្បីនៅតំបន់អឺរ៉ុបក៏ប្រើប្រាស់ដូចគ្នាដែរអញ្ចឹងគោលនយោបាយតទៅជាមួយនឹងការផ្ដល់ឲ្យកម្ចីជំនួយក្នុងការឲ្យសន្ទុះនៃការផលិតនៃការឡើងមកវិញការដំឡើងអត្រាការប្រាក់ការទប់ស្កាត់នៅរឿងអតិផរណាហើយវានឹងធ្វើឲ្យតម្លៃមាសនឹងកាន់តែធ្លាក់ចុះដោយសារតែនឹងមានការដំឡើងការប្រាក់បែកកំហុកបន្តិចដោយបច្ចុប្បន្នបងប្អូនឃើញតម្លៃប្រេងមានការធ្លាក់ចុះប្រហែលថ្ងៃនេះដោយសារតែគោលនយោបាយក្នុងការទម្លាក់តម្លៃប្រេងមានថាធ្វើយ៉ាងណាឲ្យតម្លៃប្រេងហ្នឹងវាមិនខ្លាចទៅជាឧបសគ្គឬក៏ខ្លាចទៅជាវិបត្តិ
ថាមពលដែលនឹងធ្វើឲ្យតម្លៃអាហារឬក៏តម្លៃផ្សេងៗហ្នឹងវាមានការកើនឡើងចំណុចដែលមួយដែលមិនទាន់អាចដោះស្រាយបានគឺការលើករបបបំណុលដូចមនុស្សស្រីគាត់និយាយអញ្ចឹងហើយការលើករបបបំណុលរបស់សហរដ្ឋអាមេរិកហ្នឹងមិនមែនជាលើកទី1ទេបងប្អូនជាលើកទី2ទី3ទៅហើយអញ្ចឹងការលើកណាបើលើករបបបំណុលទៀតគឺអាចធ្វើឲ្យសហរដ្ឋអាមេរិកហ្នឹងកម្ចីលុយថែមទៀតក្នុងការវិនិយោគក្នុងការផ្ដល់ទៅឲ្យក្នុងការចាយវាយរបស់រដ្ឋផងហើយក៏ក្នុងការផ្ដល់ឥណទានឬក៏ហិរញ្ញប្បទានទៅដល់ក្រុមហ៊ុនមួយចំនួនដែលសហរដ្ឋអាមេរិកឬក៏គោលការណ៍សហរដ្ឋអាមេរិកដែលយល់ឃើញថាវានឹងធ្វើឲ្យសេដ្ឋកិច្ចរបស់ខ្លួននឹងនៅបច្ចុប្បន្នគឺត្រូវការលុយមកដោះស្រាយដោយបងប្អូនមួយចំនួនដែលកំពុងមានបញ្ហាក៏ត្រូវការលុយមកដោះស្រាយដែរតែសំខាន់នៅពេលដែលដោះស្រាយហ្នឹងសេដ្ឋកិច្ចយើងឡើងឬក៏ធ្លាក់ចុះអញ្ចឹងខ្ញុំជំរាបបងប្អូនថាតម្លៃមាសជារួមនឹងធ្លាក់ចុះបន្តទៀតហើយខែថ្ងៃអាទិត្យក្រោយនេះគេថាធ្លាក់$30ហ្នឹងមិនមែនខ្ញុំអ្នកថាទេណា$30នៅក្នុងមួយអោនអញ្ចឹងវាកាន់តែធ្លាក់ហើយអញ្ចឹងវាអាចនៅ10ស្ដើងហើយបើសិនវាបន្តឬក៏ធ្លាក់លើសពីហ្នឹងទៀតបងប្អូនអាចទិញបានទេអ្នកដែលរងចាំតម្លៃ200ជាងនោះបាទសូមអរគុណបើសិនបងប្អូនយល់ថាមានអត្ថប្រយោជន៍សម្រាប់ខ្លួនក្នុងការស្ដាប់ព័ត៌មានរបស់ខ្ញុំសូមជួយចុច Subscribe សូមអរគុណសូមជម្រាបលា